ស្នាវដីថាមលាតត្រដាងឈ្មោះអ្នកមានឥទ្ធិពលទាំង100នាក់ដែលពេលអនាគតខណៈដែលស្ថាម100នាក់ចែកចេញជាប្រាំប្រភេទគឺសិល្បករអ្នកមានភោគទ្រព្យអ្នកច្នៃប្រឌិតកីឡាករអ្នកដឹកនាំនិងអ្នកតស៊ូមតិជាមួយគ្នានោះដែរឈ្មោះរបស់លោកភីថាលឹមចរិនរ័ត្នមេដឹកនាំ ជាមួយគ្នានោះដែរឈ្មោះរបស់លោកភីថាលឹមចរិនរ័ត្នមេដឹកនាំគណៈបកចលនាឆ្ពោះទៅមុខត្រូវបានគេចុះនៅក្នុងបញ្ជីឈ្មោះមួយក្នុងចំណោមឈ្មោះទាំង100នៅក្នុងបញ្ជីថា100នាក់ដែលភីថាត្រូវបានជ្រើសរើសឲ្យស្ថិតនៅក្នុងប្រភេទមេដឹកនាំកំពូលៗទស្សនាវដ្តីថាបានលើកឡើងពីលោកថាតើអ្វីដែលគួរឲ្យកត់សម្គាល់ជាការឈ្នះឆ្នោតរបស់លោកភីថាលឹមចរិនរ័ត្នគឺជាការពន់ពងដើម្បីសម្រេចបាននៅគោលដៅរបស់គណៈបកចលនាឆ្ព
ដែលបានបញ្ចប់ឆ្នោតរបស់ប្រទេសថៃនៅថ្ងៃទី14ខែឧសភាកន្លងទៅប៉ុន្តែផ្លូវទៅកាន់អំណាចរបស់លោកភីថាត្រូវបានរារាំងដោយប្រសិទ្ធភាពដែលមិនចប់ឆ្នោតនិងឧបសគ្គផ្លូវច្បាប់ជាច្រើន ទោះបីជាយ៉ាងណាក៏ដោយលោកភីថាធ្លាប់មានប្រសាសន៍ទៅកាន់អ្នកគ្រប់គ្រងបដ្ឋាខ្ញុំមានមោទនភាពចំពោះសមិទ្ធផលរបស់យើងអាចធ្វើបន្ថែមទៀតដើម្បីផ្ដល់ការត្រួតពិនិត្យនិងតុល្យភាពនៅក្នុងសភាក៏ដូចជាសំឡេងសម្រាប់ប្រជាជននីតិថ្ងៃខាងមុខយ៉ាងណាមិញត្បិតថាលោកភីថាមិនបានខ្លាយជាឌីយរ៉មន្ត្រីទី30របស់ប្រទេសថៃក្តីប៉ុន្តែកេរ្តិ៍ឈ្មោះរបស់លោកត្រូវបានគេកត់ចំណាំទុកដោយសារតែភាពជាអ្នកដឹក
Thank you.